សួស្តីមីយាយធ្វើអីមែនមែននេះឯនេះ ហ្នឹងអឺស្ងោ អូបាទ ឡទឹកនំចុក អូសួរទៅនំបញ្ចុក ខ្មែរហ្នឹងហើយ អូរកទឹកនំបញ្ចុកស្លខ្មែរបងប្អូនអើយបាទនេះឥឡូវស្រង់ត្រីហើយ ចង់ត្រីសា បាទនេះស្លទឹកនំបញ្ចុកស្លខ្មែរមីយាយ ស្លខ្មែរ អូស្លខ្មែរយើងបាទ ត្រីបុកសិនណា ហ្នឹងហើយបាទ ដាក់ខ្ទិះ បាទអូមីដាក់ខ្ទិះចុងហ៎ ដាក់ខ្ទិះចុងដាំ បាទ ទឹកសាំ ហ្នឹងហើយបាទនេះបងប្អូនអើយឥឡូវមកយាយគាត់ស្ងោរត្រីហើយនេះទឹកស្ងោរត្រីបងប្អូនឥឡូវដាក់ខ្ទិះចុង ចប់ បាទខ្ទិះចុងជាមួយនឹងចូលជាមួយនឹងសទឹកស្លរបស់យើងបងប្អូននេះស្លនេះទឹកនំបញ្ចុកខ្មែរយើងបងប្អូនបាទបាទឥឡូវនេះបងប្អូនអើយចាប់ដើមជុំប្រហុកសិនបាទដាក់ខ្ទិះចុងហើយជុំប្រហុកទៀតមិនយាយណា ហ្នឹងហើយ បាទអូជាតិត្មងយាយអើយណានំចុកមិនយាយនៅនោះហ៎ នោះនៅលើក្រែ បាទបាទខ្ញុំមើលទៅមើលតិច ចាំនេះខ្ញុំយកមើល បាទនេះបងប្អូនអើយឥឡូវមកយាយគាត់ចាប់ដើមបេះត្រីមិនយាយ បែរថៃ បាទបេះត្រីបុកជាមួយអីគេ បុកមួយគ្រឿង មួយគ្រឿងហ៎ គ្រឿងទិញគេដែរ បាទគ្រឿងទិញគេណោះ ទិញគេ បាទទិញគេទេបងប្អូនអើយបាទហ្នឹងហើយនេះអូគ្រឿងនេះមានដាច់ដីមានតាំងពីអីនេះ ដីនេះ បាទទិញគេស្រាប់ស្រាប់បងប្អូនអើយមកយាយគ្មានកលខៃអីទេឥឡូវងាប់អស់ហើយ ងាប់ បាទ ដាំកាន់លុកពេក បាទនឹងស្លទឹកនំចុកបងនេះល្បាយអូល្បាយវាល្អណោះមានតាំងពីជីមានតាំងពីស្អីអឺដៃបដកអីស្អីគេ ដៃគួរបាទ ហ្នឹងហើយនេះជីបាទហ្នឹងហើយជីប្រងភ្នែកត្រីជីអីហ៎ដំបងជីអីហ្នឹងបាទឡងមកយាយបេះត្រីសិនណា ហ្នឹងហើយបេះត្រីសិន បាទនេះបងប្អូនអើយឥឡូវនេះបុកគ្រឿងហ្នឹងបង បុកត្រីលាយជាមួយគ្រឿងហ្មង បាទព្រមគ្រឿងមកហ៎ ហ្នឹងហើយគ្រឿងស្លប់ហើយយើងមានអីដាក់តាខ្ជាយហើយល្មៀតហើយយើង បាទ ស្លឹកត្រីនោះទៅ ហ្នឹងហើយ ចេកល្មៀតខ្ទឹមស បាទមានអីមិនហ្នឹងណា តែប៉ុណ្ណឹង បាទ ហើយយកគ្រឿងលាយបុកលាយមួយត្រីចឹងទៅក្រលុកទៅ បាទនេះអូយឡង ហើយ នេះល្អតែល្បាយបងប្អូនអើយឡងខៀវហើយស្រស់ស្រស់ស្រស់ ចេកហើយនោះ បាទយើងចេកធម្មជាតិអស់បាទនេះបងប្អូនអើយដាក់ដីចូលបាទ ដីមួយត្រីចឹងទៅ ហ្នឹងហើយដាក់ដីមួយត្រីបាទអូនំចុកនេះនំចុកហ៎ ហ្នឹងចប់ ល្អណាស់ 3គីឡូគីឡូ4000ឡើយថ្លៃណាស់ បាទអូគីឡូ4000ទៀតបងប្អូនអើយថ្លៃណាស់នំចុកបាទ មុនទឹក1000 2500ទេឥឡូវ4000 បាទមកជិះគាត់ឃ្លានហូបត្រឡប់នំបញ្ចុកបងប្អូនអើយបាទខានហូបយូរហើយចិត្តប្រហែលខែ3 4 5 10ខែ 10ឆ្នាំ ឆ្នាំហើយ យូរហើយ បាទនេះបងប្អូនអើយឥឡូវមកជិះគាត់តាមដាក់ស្ករបញ្ចេញណា អំបិលបញ្ចេញហ្នឹង អឺបាទស្ករអំបិលបញ្ចេញដាក់ចូលគ្នាហ្មងនេះណា ហើយដាក់ចូលគ្នា ហ្នឹងហើយស្លប្រហែលនំចុកបងប្អូនអើយបាទថ្ងៃនេះបញ្ញគាត់បានស្លប្រហែលនំបញ្ចុកគាត់ឃ្លាននំបញ្ចុកបងប្អូនអើយបាទប៉ុន្តែអត់ហូបទេរាប់ឆ្នាំមួយឆ្នាំហើយខានហូបមួយឆ្នាំហើយណាបាទខំដានហូបទេប៉ុន្តែឥឡូវធ្វើម្ដងចុះ បាទ មើលឃ្លានចង់អីហើយ ហ្នឹងហើយ បាទ ដាក់ដីវាអីអស់ហើយនេះ បាទចូលទៅបាទហ្នឹងហើយអូខាប់ខាប់ល្អណាឈ្ងុយមែនណាឈ្ងុយដល់នំចុកដល់ហ្នឹង តែដែរតែប្លន់ចុកអី បាទអូឈ្ងុយណាស់បងប្អូនអើយជាតិប្រយក៏ឃើញដល់ឆ្ងាញ់ដែរបាទអាហ្នឹងអាហ្នឹងប៉ុណ្ណឹងឆ្អិនហើយមែនទេ អត់ណា ហ្នឹងនំចុកហ៎ ណា អូ អា បងអូ នេះដាក់ទីដើមហ្នឹងណា បាទពីដើមមកលឹបបាទហ្នឹងហើយចឹងមក ហើយ ដូចថាมันឆ្ងាញ់បងប្អូនអើយបាទនឹងតែមកអេមហ្នឹងមិនទេណា មើលហ្នឹងហើយឆ្ងាញ់ដែរ បាទ សិនណា ហ្នឹងហើយ ហើយភ្លក់មក បាទបាទបងប្អូនអើយឥឡូវមកយើងក៏បានភ្លក់ហ៎ ភ្លក់មើល បាទ ហ្នឹងហើយ នេះក៏ដាំភ្លក់មើលឆ្ងាញ់អត់ មើលតិចមើលឆ្ងាញ់អត់ បាទ ទឹក មើល ឡហ្នឹងហ៎ ហ្នឹងហើយ អឺ ដាក់មកនេះ ហើយ ឆ្អិនបាត់មែនណា ឆ្អិនហើយ បាទតោះបាទនេះបងប្អូនអើយមកយើងក៏ស្រូបណាបាទនេះអូក៏ឃើញខ្ញុំលាតទឹកមាត់បងប្អូនអើយ ឆ្ងាញ់ នៅឆ្ងាញ់ប៉ុណ្ណាដែរមែនណាបាទមើលយាយភ្លក់មើល សាក់មើលមើល បាទភ្លក់មើលយាយ ណាក្លៀនស្រាប់ផង បាទហូបយ៉ាងហូបមើលយាយ ឆ្ងាញ់ហ្នឹងលើ ថ្ងៃណោះ ឆ្ងាញ់ អូខានហូបយូរឆ្ងាញ់ម្ដងបងប្អូនអើយបាទបាទមកទៀតណាអឺជាតិអឺ អញហូបទេ នំបញ្ចុកបងប្អូនអើយបាទរនំបញ្ចុកហ្នឹងហើយលោកខ្មែរបងប្អូនណាលោកខ្មែរយើងណាបាទ ដូងជួយយ៉ាង ឈ្ងុយដូងឈ្ងុយដែកដីឈ្ងុយស្អីហ្នឹងបាទតោះឥឡូវមានប៉ុណ្ណានិយាយណា មានប៉ុណ្ណឹង ខ្ញុំហេវដែរហ្នឹងបាទ ដែរ តោះបាយបាយបងប្អូនគ្នាចឹង បាត់បាយ បាទបាយលាបងប្អូនបាទអរគុណច្រើនបង